្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសាងសមនឹងអូនឡើយបងមិនអាចមើលថែអូនបានមិនមែនព្រួយបងមិនស្រឡាញ់មិនមែនចាំចេញព្រួយអស់ចិត្តតែវាជាការពិតគ្រួសារបងក្របងចង់ឲ្យអូនបានទៅគេព្រោះគេអាចថែអូនយ៉ាងល្អសូមស្មោះសរនឹងគេចុះអូនសូមអូនកុំបន្តកុំស្មោះកុំសោះជាមួយរៀមរើបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាអូនឌីលជេយើងបាយ
ិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសាងសមនឹងអូនឡើយបងមិនអាចមើលថែអូនបានI'm not afraid to die.
ស្នេហ៍វិញ